ពលរដ្ឋព្រួយបារម្ភពីសុវត្ថិភាពយ៉ាងខ្លាំងខណៈដែលអាងចិញ្ចឹមក្រពើមួយកន្លែងមានការជន់លិចទឹកខ្លាំងបច្ចុប្បន្ននេះទឹកជំនន់កំពុងតែមានការវាយលុកនៅតាមបណ្ដាខេត្តនិងក្រុងមួយចំនួនដែលបានធ្វើឲ្យប្រជាពលរដ្ឋរាប់រយគ្រួសារត្រូវបានចម្លៀសខ្លួនទៅកាន់ទីទួលដែលមានសុវត្ថិភាពថ្មីៗនេះផងដែរប្រជាពលរដ្ឋមានការព្រួយបារម្ភជាខ្លាំងមកជិះក្បាលអញ្ចឹងបោដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបោដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបោដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ចំពោះអាងចិញ្ចឹមក្រពើមួយកន្លែងដែលមានទីតាំងស្ថិតនៅភូមិព្រែកសំរោង3ក្រុងតាខ្មៅខេត្តកណ្ដាលដោយសារតែមានការជន់លិចទឹកខ្លាំងដូច្នេះហើយប្រជាពលរដ្ឋដែលរស់នៅទីតាំងក្បែរនោះបានធ្វើការសំណូមពរទៅកាន់អាជ្ញាធរដែលមានសមត្ថកិច្ចចុះជួយពិនិត្យទីតាំងអាងចិញ្ចឹមក្រពើនោះផងដើម្បីរកវិធីសាស្ត្រទប់ស្កាត់ជាមុនជៀសវាងមានគ្រោះថ្នាក់ណាមួយជាយថាហេតុដែលប៉ះពាល់ទៅដល់អាយុជីវិតរបស់ប្រជាពលរដ្ឋ